រកបានហើយបងប្អូនរកបានហើយធឿនធារាខ្លាំងពេកទំរាំតែរកដៃគូបានបាទគោះអស់ហើយឃ្លាំងស្តុកមកពីទឹកដីប្រទេសចិនការប្រកួតនេះទៀតសោតបងប្អូនប្រិមិត្តណាពិតជាមិនធម្មតាបាទកីឡាករចិនគេចង់លេងកែងជាមួយនឹងធឿនធារាតែម្ដងគឺមិនប្រកួតច្បាប់ Kickboxing នោះទេបាទសួស្តីបងប្អូនបាទថ្ងៃដែរវិលមកជួបជាមួយនឹងខ្ញុំបាទបញ្ញាញ់នៅព័ត៌មានគុណខ្មែរថ្មីមួយទៀតណាបងប្អូនប្រិមិត្តណាខ្ញុំបាននឹងចែករំលែកបងប្អូនតេតិនតនឹងបាទការប្រកួតដឹកក្រាក់នៅក្នុងមហាព្រឹត្តិការណ៍ Gainsburg រាជសីគុណខ្មែរបាទដែលនឹងធ្វើឡើងនៅថ្ងៃទី14ខែ5ឆ្នាំ2024ខាងមុខនេះហើយបាទនៅឯសាលកោះពេជ្រតែម្ដងសម្រាប់ការប្រកួតសង្វៀនថោនគឺប្រមូលផ្ដុំទៅដោយជើងខ្លាំងបាទលំដាប់ជួរមុខរបស់ប្រជាជាតិកម្ពុជាជួបជាមួយនឹងជើងខ្លាំងលំដាប់ជួរមុខរបស់ប្រទេសចិនផងដែរសម្រាប់កីឡាករកម្ពុជាយើងមាន10រូបត្រៀមជួបជាមួយនឹងកីឡាករចិន10រូបបាទអញ្ចឹងបងប្អូនប្រិមិត្តនៅក្នុងនោះមានការប្រកួតចែកចេញជា2មានបាទការប្រកួតលក្ខណៈ Kickboxing និងគុនខ្មែរអ្វីដែលរត់តែពិសេសនោះដៃគូរបស់ធឿនធារាដែលបងប្អូនទន្ទឹងរង់ចាំគឺបានមកដល់ហើយព្រោះបាទ10គូ poster ចេញអស់ហើយនៅឡើយតែដៃគូរបស់ធឿនធារាដែលយូរជាងគេបងប្អូនណាទំរាំនឹងរកបានគឺដោះដូររហូតទៅដល់5នាក់ឯណោះសម្រាប់ដៃគូរបស់ធឿនធារាបាទហើយឥឡូវនេះបាទធឿនធារាគឺបានរកដៃគូឃើញហើយតោះបងប្អូនប្រិមិត្តមកដឹងពីសមត្ថភាពកីឡាករទាំង10គូបាទរបស់គុនខ្មែរយើងត្រូវប៉ះជាមួយនឹងអ្នកប្រយុទ្ធកុងហ្វូមកពីប្រទេសចិនទាំងអស់គ្នានៅក្នុងនោះបាទគូទី1គឺកីឡាករខំក្លារីចរបស់ប្រជាជាតិកម្ពុជានឹងត្រូវប៉ះជាមួយនឹងកីឡាករមកពីប្រទេសចិនដែលមានឈ្មោះថាលីងឆាងបាំងការប្រកួតនេះគឺជាការប្រកួតលក្ខណៈ Kickboxing គូទី2ជើងខ្លាំងគីឡូទម្ងន់ស្រាលហ៊ីមកំរៀងនឹងត្រូវប៉ះជាមួយនឹងកីឡាករចិនដែលមានឈ្មោះថា Wu Yu Tong លក្ខណៈ Kickboxing បាទបងប្អូនប្រិមិត្តឥឡូវនេះ Kickboxing គឺ2គូហើយបងប្អូនគូទី1និងគូទី2ហើយសម្រាប់ដៃគូរបស់អ្នកទាំងពីរនេះក៏សុខសាន្តតែជាកីឡាករបាទជំរឿសជាតិរបស់ចិនផងដែរសម្រាប់កីឡាករវ័យក្មេងទាំងពីររូបហើយកីឡាករកម្ពុជាយើងក៏ជាជំរឿសជាតិគុណខ្មែរផងដែរគូទី3កីឡាករសាន់គុណខ្មែរបាទគីនកុងពិឃាតគុណខ្មែរនឹងត្រូវប៉ះជាមួយនឹងកីឡាករចិនឡានសាងតេងលក្ខណៈគុណខ្មែរបាទឡានសាងតេងនេះប្រវត្តិមិនធម្មតាមកទឹកដីនៃប្រជាជាតិកម្ពុជាយើងគឺស្មើជាមួយនឹងដំរីយោដៃពេជ្របុណ្យសិទ្ធិបងប្អូនអញ្ចឹងគេក៏ជាកីឡាករប្រភេទល្អបាទ professional កម្ដាប់ដៃភាពធន់ភាពស៊ូរឹងមាំខ្លាំងមែនទែនជាពិសេសការប្រកួតប៉ះជាមួយនឹងដំរីយោដៃពេជ្របុណ្យសិទ្ធិឃើញថាបុកទៅបុកមកគឺលទ្ធផលអ្នកទាំងពីរនេះស្មើគ្នាអញ្ចឹងបានន័យថាគូនេះក៏ជាគូមួយដែលគួរឲ្យចាប់អារម្មណ៍ខ្លាំងដែរចាំមើលថាសានគុណខ្មែររបស់យើងគាត់នឹងធ្វើបានល្អដល់កម្រិតណាគូទី4បាទកីឡាករអធិរាជគុណខ្មែរមឺនមេឃានឹងត្រូវប៉ះជាមួយនឹងកីឡាករចិនស៊ូខេតស៊ីងនៅក្នុងវិញ្ញាសាគុណខ្មែរអញ្ចឹងមឺនមេឃាបងប្អូនប្រិមិត្តលើកនេះមិនប្រគល់លក្ខណៈ Kickboxing ឲ្យបងប្អូនទស្សនានោះទេដោយកីឡាករចិនគេចង់លេងកែងជាមួយនឹងកីឡាករមឺនមេឃាម្ដងអញ្ចឹងចាំមើលថាមឺនមេឃានឹងធ្វើបានល្អដល់កម្រិតណាខណៈដែលគូទី5ភក្តីគុណខ្មែរនឹងត្រូវប៉ះជាមួយនឹងកីឡាករចិនសាងស៊ូហៅគឺការប្រកួតលក្ខណៈបែបគុណខ្មែរអញ្ចឹងភក្តីគុណខ្មែរគាត់បានប្រកួតបានទាំងពីរទម្រង់បងប្អូនបានដឹងហើយទើបតែជោគជ័យនៅឯទឹកដីប្រទេសជប៉ុន
ដែលផ្ដួលកីឡាករជប៉ុនឲ្យបោះបង់ការប្រកួតត្រឹមទឹកទី3ហើយឥឡូវនេះបានកីឡាករចិនមកលេងដល់ផ្ទះចាំមើលថាភក្តីគុណខ្មែរគាត់នឹងធ្វើបានល្អដល់កម្រិតណាបងប្អូនកុំភ្លេចចូលរួមគាំទ្រទាំងអស់គ្នាបាទគូទី6រាហ៊ូមាសខេត្តបាត់ដំបងឈុតសេរីវ៉ាន់ថងបាទវ៉ាន់ថងនេះបងប្អូនបានដឹងហើយជាកីឡាករល្អគ្រប់គ្រឿងតែម្ដងហើយក៏ជាម្ចាស់មេដាយមាសព្រឹត្តិការណ៍ស៊ីហ្គេមផងដែរបាទឈុតសេរីវ៉ាន់ថងនឹងត្រូវប៉ះជាមួយនឹងកីឡាករចិនសេវ៉ាលីលូអូនៅក្នុងប្រភេទទម្ងន់61គីឡូក្រាមលក្ខណៈគុណខ្មែរបាទកីឡាករចិនម្នាក់នេះប្រវត្តិមិនធម្មតានោះទេបងប្អូនណាប្រឡូកច្រើននៅឯសង្វៀនទឹកដីប្រទេសចិននៅសង្វៀនខូននុនហ្វៃបាទវូវីងហ្វេងហើយដូចជាសង្វៀននៅប្រទេសថៃដូចជា RWS ជាដើមគេធ្លាប់ចូលរួមប្រកួតហើយបាទសម្រាប់ពេជ្រសម្បត្តិក្របីព្រៃស្នែងដែកពេជ្រសម្បត្តិគូទី7បាទអញ្ចឹងពេជ្រសម្បត្តិលើកនេះអាចនឹងធ្វើការងារធ្ងន់បាទពេជ្រសម្បត្តិអាចនឹងធ្វើការងារធ្ងន់ដោយត្រូវប៉ះជាមួយនឹងកីឡាករចិនដែលមានឈ្មោះថាវ៉ាងស៊ូវៃវ៉ាងស៊ូវៃនេះបាទលក្ខណៈ professional kickboxing តែម្ដងសម្រាប់អាជីពជាអ្នកប្រកួតរបស់គេគេជាម្ចាស់ខ្សែក្រវ៉ាត់បានលំដាប់ K1 មួយដែរនៅស្ថាប័ន kickboxing ហើយគេក៏ជាកីឡាករជើងខ្លាំងលំដាប់មួយនៅឯសង្វៀនរបស់ប្រទេសចិនឯការប្រកួតឆ្លងកាត់របស់វិស័យនេះច្រើនបាទជោគជួម700ដងដោយស្ពេចសម្បត្តិរបស់យើងដែរហើយការប្រកួតនេះទៀតសោតបងប្អូនប្រិយមិត្តណាស្ពេចសម្បត្តិគឺការប្រកួតលក្ខណៈ kickboxing នេះគឺជាលើកទី2របស់អ្នកលេងគុនខ្មែរក្របីព្រៃស្ពេចសម្បត្តិហើយបងប្អូនសពដងបាទសពមួយដងបងប្អូនបានដឹងហើយថាក្របីព្រៃរបស់យើងគាត់ប្រកួតតែលក្ខណៈគុនខ្មែរនោះទេទើបតែលើកទី1ដែលគាត់ប្រកួតលក្ខណៈ kickboxing ទទួលលុយជ័យជំនះឈ្នះកីឡាករជប៉ុនហើយនេះជាលើកទី2ហើយដែលពេជ្រសម្បត្តិលេងឈុតធំបាទនៅក្នុងកម្មវិធីរបស់ Gainsburg រាជសីហ៍គុនខ្មែរនៅក្នុងការប្រកួតលក្ខណៈ kickboxing ជាលើកទី2ចាំមើលថាលើកទី1វាយកីឡាករចិនផ្អល់សង្វៀនទឹកដីនៃប្រជាជាតិកម្ពុជាធ្វើឲ្យកីឡាករបាទរបស់ប្រទេសចិនហ្នឹងគាត់កើតទុកមិនទុកចិត្តទេជាពិសេស fan fan នៅទឹកដីប្រទេសចិនរាប់រយពាន់លានអ្នកបាទបើតាមការបញ្ជាក់របស់លោកថមេគីម1500លានអ្នកគឺបាទគេចង់បានពេជ្រសម្បត្តិនឹងទៅប្រកួតនៅឯទឹកដីប្រទេសចិនតែម្ដងប៉ុន្តែឱកាសនឹងពេលវេលាគឺមិនទាន់មកដល់រងចាំនៅការបាទពេជ្រសម្បត្តិគាត់លុតដំនៅសមត្ថភាពបន្ថែមទៀតអញ្ចឹងពេលនេះពេជ្រសម្បត្តិនឹងត្រូវប៉ះជាមួយនឹងកីឡាករចិនដែលមានឈ្មោះថាវ៉ាងស៊ូវៃនៅក្នុងប្រភេទទម្ងន់60គីឡូក្រាមលក្ខណៈ kickboxing អាជីពតែម្ដងចាំមើលថា kickboxing ពេជ្រសម្បត្តិនឹងធ្វើបានល្អដូចគុនខ្មែរដែរឬក៏យ៉ាងណាហើយនឹងធ្វើបានល្អជាងការប្រកួតលើកមុនដែរឬក៏យ៉ាងណាគណៈដែរម្ចាស់ខ្សែក្រវ៉ាត់ក៏ដូចជាម្ចាស់ពានដ៏ធំរបស់ចិនម្នាក់នេះគេបាននិយាយថាគេមិនទុកឲ្យពេជ្រសម្បត្តិឆ្លងផុតទឹក3នោះទេសម្រាប់គូទី8បងប្អូនប្រិមិត្តដំរីភ្លុកពិឃាតផលសព្វ័ននឹងត្រូវប៉ះជាមួយនឹងកីឡាករចិនចាងលាន់ប៉ៃបាទចានលាន់ប៉ៃនេះបាទគឺជាជើងខ្លាំងមួយរូបនៅឯទឹកដីប្រទេសចិនការប្រកួតចុងក្រោយរបស់គេបាទចុងឆ្នាំ2023បាទកំឡុងខែ10គេបានផ្ដួលកីឡាករភេទដាំភេទយេនឌី Academy ឲ្យបោះបង់ការប្រកួតអញ្ចឹងមិនធម្មតានោះទេបងប្អូនណាកីឡាករចិនម្នាក់នេះគឺថាប្រវត្តិប្រកួតមិនធម្មតាសម្បីតែជើងខ្លាំងលំដាប់សង្វៀនវ៉ាន់ឆាមពីនស៊ីបភេទដាំភេទយេនឌីបាទក៏រងបរាជ័យក្រោមកណ្ដាប់ដៃរបស់កីឡាករចិនម្នាក់នេះដែរគឺថាមានរៀងធំបន្តិចហើយសាច់តាន់ណាបងប្អូនជាពិសេសអ្វីដែលល្អនោះគឺការប្រកួតលក្ខណៈ kickboxing អាជីពរបស់គេតែម្ដងអញ្ចឹងគេប៉ះជាមួយនឹងកីឡាករគុនខ្មែររបស់យើងផលសុភ័ណ្ឌលក្ខណៈ kickboxing ដែលជាជំនាញរបស់គេទៀត
ចាំមើលថានឹងកក្រើកដល់កម្រិតណាខណៈដែលផលសុភ័ណ្ឌនេះការប្រកួតលក្ខណៈ kickboxing គឺមិនសូវទទួលបាននៅផលល្អទេបងប្អូនណាគាត់ពិតជាល្អដែរប៉ុន្តែការប្រកួតរបស់គាត់ទៅដល់ទឹកដីប្រទេសចិនគាត់បានចាញ់កីឡាករចិនអញ្ចឹងដែរចឹងចាំមើលថាគេមកដល់ទឹកដីកម្ពុជាយើងវិញចាំមើលថាកីឡាផផលសុភ័ណ្ឌគាត់នឹងធ្វើបានល្អដល់កម្រិតណាខណៈដែលគូរងគូអាចបាទដៃភ្លើងជើងរន្ទះមេធីមគុណខ្មែររឿងសោភ័ណ្ឌបាទនឹងត្រូវប៉ះជាមួយនឹងកីឡាករលូចៅបាទលូចៅម្នាក់នេះហើយបងប្អូនប្រិយមិត្តដែលផ្ដួលនាយសង្ហាគុណខ្មែរឡាវចន្ទ្រីឲ្យសន្លប់ត្រឹមទឹកទី1នៅក្នុងព្រឹត្តិការណ៍ស្ដេចប្រដាល់គុណខ្មែរអង្គរនៅទឹកដីខេត្តសៀមរាបកាលពីកំឡុងបាទ2ឆ្នាំមុនហើយលូចៅម្នាក់នេះក៏បាទត្រូវគូបកងឲ្យជួបជាមួយនឹងមេធីមគុណខ្មែរហ្នឹងតាំងពីជើងមុនមកម្លេះបងប្អូនប្រិយមិត្តប៉ុន្តែដោយសារតែគេមានបញ្ហាសុខភាពគេមិនបានចូលរួមមកប្រកួតឥឡូវនេះលូចៅគេនឹងមកប្រកួតហើយចាំមើលថាមេធីមគុណខ្មែរនឹងធ្វើបានល្អដល់កម្រិតណា 1.66 ប៉ះជាមួយនឹង 1.85 ពិតជាមិនធម្មតានោះទេលូចៅល្អកណ្ដាប់ដៃពិតប្រកបលក្ខណៈ kickboxing professional ធោះរបស់ប្រទេសចិនតែម្ដងហើយលូចៅនេះបងប្អូនបានដឹងហើយបាទសម្ប័យតនីសង្ហាគុណខ្មែរក៏គេផ្ដួលឲ្យសន្លប់ដែរបងប្អូនណាគូឯកគូប្រចាំកម្មវិធីគូទី10នោះគឺអ្នកលេងពូថៅដៃវិឃាធឿនធារាទុធឿនធារាទំរំតែរោគដៃគូបានបងប្អូនគឺរហូតទៅដល់6នាក់ទើបដែលជាដៃគូរបស់ធឿនធារាដែលសាយនៅទឹកដីប្រទេសចិនបងប្អូនបានដឹងឯងគ្រាន់តែលឺឈ្មោះធឿនធារានេះគេមិនចង់ប្រកួតជាមួយទេដែលសារតែគេខ្លាចកែងបាទខ្លាចផ្លែកែងដកកាចសាហាវដកលឿនដូចផ្លេកបន្ទូរបស់ធឿនធារានេះតែម្ដងធឿនធារាទំរំតែរោគដៃគូបានឥឡូវនេះត្រូវប៉ះជាមួយនឹងកីឡាករម្នាក់បាទដែលមានឈ្មោះថាជីឡុងតេងហើយការប្រកួតនេះគឺបែបគុណខ្មែរជីឡុងតេងនេះបងប្អូនប្រិយមិត្តបើតាមការបង្ហោះសាររបស់លោកធំគីមគឺជាកម្ពូលកីឡាករលំដាប់លេខ1របស់ប្រទេសចិនផងដែរក្រងនឹងខ្សែក្រវ៉ាត់ក៏ដូចជាពានជាពិសេសជំនាញរបស់គេនឹងគឺច្រើនគេប្រកួតបានទាំងលក្ខណៈបែបគុណខ្មែររបស់យើងក៏ដូចជាលក្ខណៈបែប kickboxing ហើយក៏ធ្លាប់ប្រកួតលក្ខណៈ MMA ទៀតបទពិសោធន៍នៅលើសង្វៀនប្រកួតទម្ងន់70ដល់75គីឡូក្រាមឃើញថាគេគឺជាកីឡាករ professional មួយហើយអញ្ចឹងនៅឡាយបងប្អូនប្រិយមិត្តប៉ះជាមួយនឹងធឿនធារាយើងតើនឹងក៏ក្រើកដល់កម្រិតណាព្រោះគេក៏ជាកីឡាករដែលល្អហើយយើងក៏ទៅតែបាទឈ្មោះទៅកាន់លំដាប់អន្តរជាតិលំដាប់ពិភពលោកហើយធឿនធារានេះបងប្អូនណាពីដឹងពីបាក់រោគដៃគូខ្លាំងមែនទែនបងប្អូនប្រិយមិត្តព្រោះបាទធឿនធារាគឺជាកីឡាករម្នាក់ដែលល្អអាវុធគ្រប់គ្រឿងធ្ងន់ទាំងទាត់ទាំងម៉ាត់បាទទាំងដាល់បាទទាំងជង្គង់និងកែងជាពិសេសអ្វីដែលគេខ្លាចគឺខ្លាចកែងតែម្ដងដោយសារកែងរបស់ធឿនធារានេះគឺបាត់លឿនដោយផ្លេកបន្ទោហើយគឺមុតស្រួយខ្លាំងមែនទែនអញ្ចឹងបើនិយាយពីប្រវត្តិកីឡាករចិនដូចជាបានជម្រាបអញ្ចឹងបងប្អូនប្រិយមិត្តអាចទស្សនានៅខាងក្រៅលើវីដេអូនេះបានតាក់ទិនទៅនឹងបាទប្រវត្តិខ្ញុំបាននឹង skin shot ដាក់ជូនបងប្អូនតែម្ដងព្រោះការប្រកួតនេះឃើញថាប្រវត្តិញាក់សាច់ដែលចែករំលែកទៅដោយបាទលោកធំមីគីមឃើញថាមិនធម្មតាទេប្រវត្តិរបស់កីឡាករចិននេះបាទ you are the best ឃើញថាប្រវត្តិប៉ុណ្ណេះបងប្អូនពេញលេងហើយបងប្អូនណាអាចប៉ះជាមួយនឹងធឿនធារាយើងដល់កម្រិតណាហើយការប្រកួតនេះផងដែរបងប្អូនប្រិយមិត្តគឺមាន10គូអញ្ចឹងកម្មវិធី Gatesburg គុណខ្មែរនឹងត្រូវជួបជាមួយនឹងជើងខ្លាំងមកពី Wu Lengfeng របស់ប្រទេសចិនបែបអញ្ចឹងគុណខ្មែរប៉ះកងពូ Season 2លើកទី2នេះសង្ឃឹមថាគុណខ្មែររបស់យើងនឹងធ្វើបានល្អមាន2រសជាតិលក្ខណៈបែប Kickboxing និងគុណខ្មែរ Kickboxing គេមានប្រវត្តិជោគជាំជាងយើងបាទយើងទើបតែចាប់ដើមប្រឡងនោះទេសម្រាប់ Kickboxing នេះបាទនិយាយពីការឈានចូលនៅវិស័យ Kickboxing នេះផងដែរហើយបាទបងប្អូនសង្វៀនថោន
គឺបានប្រមូលហើយជើងខ្លាំងលំដាប់ពិភពលោករបស់ប្រទេសចិនក៏ដូចជាជើងខ្លាំងកម្រិតលេខ1របស់កូនខ្មែរយើងបាទនៅថ្ងៃទី14ខែឧសភាឆ្នាំ2024នឹងបាទធ្វើឡើងនៅឯទឹកដីកោះពេជ្របងប្អូនអញ្ចឹងបងប្អូនអាចចូលរួមទស្សនាដោយរីករាយផងដែរបាទការចែករំលែកជាមួយនឹងវីដេអូព័ត៌មានខ្លីពីខ្ញុំបាទពុញញ៉ាញ់គុណខ្មែរ Sport ក៏សូមបញ្ជាក់ត្រង់នេះបងប្អូនរលកំហុសក៏ឆ្គងក៏សូមខន្តីបីទោសបាទអរគុណច្រើនជម្រាបលាបងប្អូនជួបគ្នានៅវីដេអូថ្មីថ្មីជាបន្តបន្តទៀតនឹងក្នុងដៃអរគុណអ្នកបងប្អូនក៏ផ្លិចជួយចុច like ចុច share និង comment មួយដែរមួយផងក៏ដូចជាជួយចុច Subscribe នៅ Channel YouTube ដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីរៀងរាល់ថ្ងៃនៅក្នុងដៃអរគុណអ្នកជាបន្តបន្តអរគុណច្រើនជម្រាបលាបងប្អូនប្រិយមិត្ត